យើងឃើញថាសារព័ត៌មានធំធំគាត់អត់បានមកស្រុកខ្មែរសោះមានមិនមែនអត់ទេមានក៏ប៉ុន្តែវាតិចតួចមែនទែនអញ្ចឹងហើយបានថាស្ពីការនេះទាមទារចាំបាច់ឲ្យព័ត៌មានធំធំមកដល់ទីតាំងដល់កន្លែងឲ្យឃើញពីទុក្ខលំបាករបស់ជនស៊ីវិលសំខាន់គឺជនស៊ីវិលក្នុងបរិបទសង្គ្រាមជាទូទៅអ្នកសារព័ត៌មានដែលតម្លៃខ្ពស់គេចាប់អារម្មណ៍ខ្លាំងគឺមិនមែនទាហានស្លាប់ទេទាហានរបួសទាហានស្លាប់ការខូចខាតសភាវុធជារឿងមួយប៉ុន្តែពិភពលោកដែលចាប់អារម្មណ៍ធំបំផុតគឺរឿងជនស៊ីវិលជាស្ត្រីជាកុមារជាសាលារៀនជាមន្ទីរពេទ្យអាហ្នឹងហើយដែលតាក់ទាញពិភពលោកឲ្យគេកលេចមើលឲ្យគេចាប់អារម្មណ៍គឺគេសារព័ត៌មានគេយកជ្រុងនឹងឯងមុំនឹងឯងអញ្ចឹងខ្ញុំក៏ចង់ពីនាពេលហ្នឹងឱកាសដែលអ្នកព័ត៌មានយើងអាចធ្វើបានគឺយើងបែរទៅជ្រុងនឹងឲ្យច្រើនជាទីបំផុតបាទច្រើនជាទីបំផុតអាចធ្វើបានហើយជាភាសាអង់គ្លេសប្រឹងប្រែងជួយគ្នាជាភាសាអង់គ្លេសបើធ្វើបានដោយសារភាសាខ្មែរយើងអាចទៅក្រៅវាអត់បានបានតែខ្មែរគ្នាឯងប៉ុន្តែអាត្រង់កន្លែងហ្នឹងវាជាវិបត្តិមួយដែរដោយខ្ញុំអញ្ចឹងខំចុងក្រោយហ្នឹងលេងតែអង់គ្លេសប៉ុន្តែ view អត់ដែលឈ្នះបងប្អូនយើងខ្មែរយើងទេគេសិតតែរាប់សិប K ខ្ញុំបាន100 200អីចឹងវាបញ្ហាអញ្ចឹងដែរអញ្ចឹងអាយើងគិតរឿង view ផ្សេងអាគិតរឿងអាខ្លឹមផ្សេងអញ្ចឹងខ្ញុំអត់គិតទេ view បានប៉ុន្មានបានតែសំខាន់ថាវាអាចទៅអន្តរជាតិគេមើលដែរបានប្រហែលយកប៉ុណ្ណឹងបាទសូមអរគុណ។